សៀលថ្ងៃទី22ខែមេសាឆ្នាំ2022សាកលវិទ្យាល័យ CamTech បានសហការរៀបចំសិក្ខាសាលាមួយស្ដីអំពី Startup ផ្ដល់បទបង្ហាញដោយអ្នកជំនាញមកពីមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដេជោកម្មវិធីនេះមានគោលបំណង3សំខាន់ដូចជា 1. បង្កើតនិងពង្រីកអាជីវកម្មផ្ទាល់ខ្លួន 2. គាំទ្រធុរកិច្ចថ្មីមួយឲ្យក្លាយទៅជាសហគ្រាសប្រកបដោយភាពជោគជ័យ 3. បណ្ដុះនិងពន្លឿនធុរកិច្ចថ្មីផ្នែកបច្ចេកវិទ្យាប្រកបដោយនវានុវត្តន៍ក្នុងសិក្ខាសាលានេះអញ្ជើញចូលរួមដោយវិក្មិនលោកពេជ្រវ៉ាន់ថុលលោកឈឿងវៃសេងព្រមទាំងលោកផនសុផារ៉ាដែលជាអ្នកជំនាញមកពីមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដេជោខ្លឹមសារនៃកម្មវិធីបានបង្ហាញអំពីចំណេះដឹងមូលដ្ឋានស្ដីពីការបង្កើតនិងរបៀបរៀបចំធុរកិច្ចថ្មីទន្ទឹមជាមួយនឹងគ្នានោះដេជោ Startup បានបង្កើតកម្មវិធី Introduction Digital Platform Accelerator ក្នុងគោលបំណងជួយជំរុញនិងលើកទឹកចិត្តនិស្សិតក៏ដូចជាសាធារណជនឲ្យចូលរួមដាក់ពាក្យប្រកបប្រជែងក្នុងកម្មវិធីផ្សេងទាក់ទងនឹងគម្រោងអាជីវកម្មដែលជួយឲ្យអ្នកចូលរួមបង្កើនសមត្ថភាពនិងទទួលបានបទពិសោធន៍ផ្សេងក្នុងឱកាសទទួលបាននូវចំណេះដឹងបន្ថែមអំពីរបៀបបង្កើតធុរកិច្ចថ្មីសូមលោកអ្នកចូលទៅកាន់គេហទំព័រ Facebook ផ្លូវការរបស់សាកលវិទ្យាល័យ CamTech ដើម្បីទាញយកដំណោះភ្ជាប់ផ្សេង